groupជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយជាទីគោរពលោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំពំនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាវីដេអូមួយដែលជាឱសថបុរាណយើងមិននឹកស្មានដល់គឺញោបាទពុកម៉ែបងប្អូនសូមទាបមេត្តាទានជ្រាបថាស្លឹកញោជាទូទៅយើងយកទៅទ្របមហូបជាពិសេសអាម៉ុកហើយពេញនិយមជាងគេអាម៉ុកគឺនៅទីក្រុងភ្នំពេញគឺពេញនិយមហូបខ្មែរយើងសុទ្ធសាធតែម្ដងហើយក៏សូមមេត្តាទានជ្រាបដែរត្រង់ថាស្លឹកវាមិនមែនខ្ចប់តែអាម៉ុកទេគ្រប់មហូបទាំងអស់យើងអាចយកខ្ចប់បានហើយវាមានរសជាតិបង្កើនរសជាតិឈ្ងុយថែមនឹងទៀតប៉ុន្តែដោយឡែកខ្ញុំថ្ងៃនេះខ្ញុំចង់ជំរាបពុកម៉ែបងប្អូនថាញោត្បិតថាស្លឹកវាមានគុណភាពល្អសម្រាប់ខ្ចប់អាហារប៉ុន្តែផ្លែវារឹតតែមានគុណភាពល្អសម្រាប់ដល់សុខភាពផងដែរពុកម៉ែបងប្អូនផ្លែញោនេះយើងគួរតែមានឬក៏ដើមញោនេះគួរតែដាំនៅក្នុងភូមិស្រុកយើងមកផ្ទះមួយដើមពីរដើមទៅសម្រាប់ធ្វើជាឱសថផ្លែញោបើតាមការសិក្សាស្រាវជ្រាវទៅតាម website មួយចំនួនធំមកមិនថាប្រទេសឥណ្ឌាមិនថាប្រទេសចិនគឺថាផ្លែញោនេះគឺជាឱសថមួយដ៏ល្អបំផុតសម្រាប់សុខភាពជាពិសេសអ្នកដែលមានផ្លែញោហ្នឹងវាយើងនិយាយថាយើងទុំហើយយើងយកធ្វើយកវាទៅទុកវានៅក្នុងកន្លមួយឲ្យវាចេញជាតិទឹកឲ្យវាចេញជាតិទឹកហើយយើងយកទឹកហ្នឹងយកមកពិសាគោល្អដែរផ្លែញោហ្នឹងហើយបើសិនជាយើងថាងពិបាកហូបជាទូទៅបើសិនជាយើងបេះមកហូបអញ្ចឹងតែហ្មងគឺយើងពិបាកខ្ញុំសុំអីទឹកខ្ញុំពិបាកហូបដែរខ្ញុំអត់ចេះហូបវាទេប៉ុន្តែពេលយើងចិត្តចំណិតហើយវាស្ងួតយកមកដាំទឹកតែហូបពិសាគឺថាយើងមានល្អប្រសើរហើយយើងហូបរាល់ថ្ងៃវាជួយទៅដល់សារពាង្គកាយយើងទាំងមូលតែម្ដងដោយសារផ្លែញោនេះគឺជាផ្លែមួយដែលសម្បូរទៅដោយ fiber ហើយជាផ្លែមួយដែលវាមានសារជាតិជួសជុលនៅកោសិកាសារពាង្គកាយរបស់យើងនឹងខូចខាតហើយនឹងពង្រឹងភាពស៊ាំរបស់យើងឲ្យល្អប្រសើរឡើងវិញអញ្ចឹងពុកម៉ែបងប្អូនគួរតែពិចារណាទាំងអស់គ្នាការដាំផ្លែញោណាដាំដើមញោទុកនៅផ្ទះគឺជាជំរើសមួយដ៏ល្អបំផុតសម្រាប់ពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនមិនមែនហូបមួយថ្ងៃធូរដូចថ្នាំពេទ្យថ្នាំផ្ដាសាយថ្នាំចុកដៃចុកជើងរបស់ពេទ្យទេអានេះយើងធ្វើមកយើងហូបជាប្រចាំរាប់ខែរាប់ឆ្នាំទៅព្រោះនេះសម្រាប់មិនមែនជាឱសថព្យាបាលជំងឺទេគឺជាឱសថជួសជុលកោសិកាហើយនឹងពង្រឹងភាពស៊ាំនៅក្នុងសរីរាង្គកាយរបស់យើងឲ្យមាំឡើងវិញមិនឲ្យឈឺសង្កាត់ច្រើនអីច្រើនហ្នឹងទៅអញ្ចឹងក្នុងវីដេអូនេះគឺថាវាសមល្មមហើយខ្ញុំបាទក៏សូមអរគុណសម្រាប់ពុកម៉ែ